អ្នកលោកអនឡាញម្ដាំដាបានប្រកាសថាបែកបាក់ពីគូស្នេហ៍ដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមានការចាប់អារម្មណ៍យ៉ាងខ្លាំងទុរេនបានថងកំពើធម្មជាតិពិតៗមានរសជាតិឆ្ងាញ់សាច់សុទ្ធតម្លៃត្រឹមតែ1គីឡូ60,000រៀលតែប៉ុណ្ណោះមានលក់នៅផ្លូវ310ផ្ទះលេខ18ជិតផ្សារអូឡានៅពេលថ្មីថ្មីនេះគេឃើញថាអ្នកជំនួញវ័យក្មេងម្ដាំដាបានបង្ហាញភាពស្និទ្ធស្នាលនិងបានជ្រើសរើស BA ដែលជាតារាប្រុសល្បីឈ្មោះនៅក្នុងប្រទេសកម្ពុជាមកបង្កើនភាពស្និទ្ធស្នាលនិងធ្វើការប្រមូលផ្សព្វផ្សាយពីផលិតផលរបស់ខ្លួនខណៈដែលនីអយដៃជាស្វាមីនោះហាក់បីដូចជាមិនសូវបានបង្ហាញរូបស្និទ្ធស្នាលជាមួយគ្នានោះទេរហូតដល់មហាជនមានមន្ទិលនិងត្រូវបានសម័យខ្លួនចេញមុខលាតត្រដាងការពិតទៅដល់អ្នកគ្រប់គ្រងនិងមហាជនវាងដូចនេះថានៅក្នុងនោះផងដែរនៅលើផេកផ្លូវការរបស់ម្ដាំដាបានបង្ហោះរូបថតមួយសញ្ញាអមជាមួយសារថាជាដំបងសុំទោសទៅកាន់បងប្អូនដែលស្រឡាញ់ចូលចិត្តខ្ញុំទាំងអស់មានសំណួរសួរមកកាន់ខ្ញុំជាច្រើនហើយខ្ញុំក៏មិនចង់លាក់បាំងទៀតដែរព្រោះវាមានតែការឈឺចាប់ពួកយើងទាំងពីរបានចែកផ្លូវគ្នាមួយរយៈពេលធំហើយតែពួកយើងបាននិយាយគ្នាហើយថាមិនចង់ប្រកាសទេនាំតែមើលមកបំពល់សង្គមពួកយើងចង់បញ្ចប់ដោយស្ងាត់ស្ងាត់តែហាក់បីដូចជាសម្ពាធពួកយើងទាំងពីរខ្លាំងណាស់កន្លងមក8ឆ្នាំគឺជាការចងចាំដ៏ល្អនៃរសជាតិជីវិតហើយខ្ញុំហ៊ាននិយាយខ្ញុំមានតែក្តីស្រឡាញ់ស្មោះត្រង់ប្រឹងប្រែងការពារគ្រួសារមួយនេះឲ្យអស់ពីលទ្ធភាពហើយតែនៅតែមានថ្ងៃនេះមិនបន្ទោសខាងណាឡើយមានតែបន្ទោសយើងទាំងពីរដែលថែគ្រួសារនេះមិនបានល្អអរគុណក្តីស្រឡាញ់ដែលមានចំពោះពួកខ្ញុំកន្លងមកតែខ្ញុំហត់ហើយខ្ញុំថែបងអស់សមត្ថភាពហើយមានតែចែកផ្លូវកសាងជីវិតថ្មីរៀងខ្លួននៅក្នុងនោះផងដែរក្រោយពីម្ដាំដាបានបង្ហោះសារបែបនេះគឺបានធ្វើឲ្យមហាជនមានការស្រឡាញ់កាន់យ៉ាងខ្លាំងនិងចង់ដឹងពីមូលហេតុនៃការបែកបាក់របស់អ្នកទាំងពីរព្រោះថាអ្នកទាំងពីរកន្លងមកគឺមានស្នេហាផ្អែមល្ហែមជាមួយគ្នាយ៉ាងខ្លាំងតែសុខសុខបែកជាបែកគ្នាយ៉ាង